ដាំបាយឆ្នាំងដីឆ្នាំងមាសឆ្នាំងស្ពាន់សំខាន់ឆ្អិនតន់គ្រប់គ្រាន់ព្រោះឃ្លានដោយការធ្វើល្អអ្នកក្រអ្នកមានលះការស្រេកឃ្លាននិពានផុតទុកពេលខ្ពស់ថ្កើងថ្កានមានបានហូបចុកកុំភ្លេចភូមិស្រុកកំណើតកើតជាពេលបានសាក់យោះខ្ពង់ខ្ពស់មុខងារកុំភ្លេចគ្រូជាគ្រាធ្លាប់ប្រដៅពេលមានគ្រូសាអរាអោបស្និទ្ធអោបស្នែកុំភ្លេចឪម៉ែអោបថែកក់ក្ដៅពេលបានស្រណុកសៅសុកកូនចៅកុំភ្លេចធួត្រូវនាំផ្លូវផុតទុកភាពជាមនុស្សល្អមិនមែនបានសេចក្តីថាត្រូវអត់ទ្រាំនៅជាមួយនឹងអ្នកដែលធ្វើមិនល្អដាក់ខ្លួននោះទេព្រោះមនុស្សល្អមិនមែនប្រែថាល្ងង់នោះឡើយមនុស្សល្អរួមដោយភាពឆ្លាតនៅក្នុងសេចក្តីល្អនោះផងដែរទើបសម្រេចបានជាអ្នកមិនធ្វើបាបជាអ្នកបំពេញកុសលនិងជាអ្នកចេញចាក់ទុកមិនមែនត្រូវលិចចុះដេកត្រាំក្នុងទុកទេការគិតតែពីខ្លួនឯងនៅក្នុងលោកនេះដែលជាលោភៈប្រកបដោយអត្តានុទិដ្ឋិមានអវិជ្ជាជាឫសគល់អាចធ្វើអ្វីៗច្រើនអំពីលោកនេះមែនប៉ុន្តែអ្វីដែលមិនបាននោះគឺភារៈនិខេបังសុខังការដាក់ចុះនៅភារៈធ្ងន់នាំមកនៅបរមសុខហើយអ្វីដែលត្រូវបានបន្តទៅទៀតនោះគឺភារៈហារោចពកលោជាអ្នករែកទូលនៅភារៈការសូមដែលមិនគួរឲ្យខ្មាស់គឺសូមខមាទោសការឲ្យដោយគ្មានអស់អ្វីគឺឲ្យអភ័យការលះលែងផុតចាកទុកទាំងពួងគឺលះលែងបញ្ចខន្ធតតតោបញ្ញំបវត្តតិសង្ឃយមតោវេរៈអ្នកចយតិកុសលាវៈជាហាតិបាបកੰងរិគៈទោសៈមោហខយានិពុតោតិបុណ្យរមែងចម្រើនដល់អ្នកឲ្យទានបញ្ចវេរៈមិនចម្រើនដល់អ្នកសង្រួមក្នុងសិលបុគ្គលអ្នកឆ្លៀសបរបោដោយញៀនរមែងលះបង់អំពើបាបបានបុគ្គលនោះក៏បរិនិព្វានព្រោះអស់រិគៈទោសៈមោហៈបៃតងលេខ16ទំព័រ288ព្រះអង្គទ្រង់ព្រះឧទានប្រារព្ធដល់តក្កិណាសម្បត្តិនៃជនតកម្មរបុត្រនិងតក្កិណយសម្បត្តិរបស់ព្រះអង្គបៃតងលេខ52ទំព័រ334ដឹងរឿងអ្នកដតីតាច់តាច់តែដឹងធូរក្នុងកាយខ្លួនឯងឲ្យច្រើនច្រើនព្រះពុទ្ធអង្គទ្រង់សម្ដែងសច្ចៈ4ក្នុងកាយដែលមានកម្ពស់មួយព្យាមមានវិញ្ញាណអាស្រ័យនេះឯងដោយផ្លែដូងបើយើងបកសម្បកវាចេញយើងនឹងបានទឹកផងសាច់ផងដើម្បីបរិភោគយ៉ាងណាបើយើងកំណត់កាយនេះជារូបធាតុមិនមែនអត្តាហើយយើងនឹងបានដឹងនៅអរូបធម៌គឺវិញ្ញាណដែលអាស្រ័យនឹងវត្ថុរូបកើតឡើងវេទនាសោយសញ្ញាចាំក៏មិនមែនជាអត្តាផងដែរដឹងដូច្នេះបានស្ងប់ដឹងរឿងអ្នកដតីបានស្ងប់អ្វីទៅ